យ៉ាអញ្ចឹងសុំទោសដោយសារមិញដាច់បញ្ហាស្មារតីហ្នឹងគឺប្រព័ន្ធដាច់ហ្នឹងតែម្ដងអញ្ចឹងសង្ឃឹមអោកអោមីមីតបងប្អូនយើងទាំងអស់ស្ដាប់ទីតង់តង់ទី1ហើយនឹងតង់ទី2ហ្នឹងយ៉ាបន្តគ្នាណាអញ្ចឹងលិនបានសរសេរនៅលើ caption ហ្នឹងថាបន្តភាគទី2គឺចាំបញ្ជាក់ថាចប់មុនគឺបន្តមកភាគទី2នេះយ៉ាអញ្ចឹងយើងបន្តទៀតវ៉ាអ៊ីនណ الله យ៉ាកឌីរអៃយ៉ាស្លីហលកាហ្វរីនវ៉ាយលតាហ្វាប៊ីហ៊ីមហតតាយកូនូមូមីនីនបិទណអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាអាចកែប្រែពួកអ្នកកាហ្វេឬអ្នកមិនមានជំនឿហើយចង្អុលបង្ហាញចំពោះពួកគេហតតាយកូនូមូមីនីនរហូតដល់ធ្វើឲ្យពួកគេខ្លាចជាអ្នកមានជំនឿវ៉ាឡាគិនណហ៊ូអារ៉ាដអៃយ៉ាកូនូកាហ្វរីនកាម៉ាអ៊ូលីមក៏ប៉ុន្តែពិតណាស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាចង់ឲ្យពួកគេក្លាយជាអ្នកកាហ្វេក្លាយជាអ្នកដែលគ្មានជំនឿដោយអ្វីដែលយើងបានជ្រាបអញ្ចឹងកន្លែងនឹងចង់បញ្ជាក់ថាគួរអាសារបស់អល់ឡោះម៉ាស៊ីអះរបស់អល់ឡោះគឺមានជានិច្ចការចង់របស់អល់ឡោះមានជានិច្ចបើសិនអល់ឡោះចង់បង្វែរអ្នកកាហ្វេឲ្យក្លាយជាអ្នកដែលទទួលបានហ៊ីដាយាជំនឿចំពោះអល់ឡោះដូចយើងក៏អល់ឡោះធ្វើបានដែរក៏ប៉ុន្តែអល់ឡោះមិនធ្វើដូច្នេះដែរអានេះឲ្យវត្តអ៊ីរ៉ាដាស់ឆរអ៊ីយ៉ារបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាការប្រាថ្នារបស់អល់ឡោះការចង់របស់អល់ឡោះគឺបែបណាអល់ឡោះចង់ឲ្យអ្នកណាយ៉ាងម៉េចគឺចាសូម្បីតែគាត់មានលទ្ធភាពក្នុងការកែប្រែក៏ដោយវ៉ាអ៊ីនណលខៃរវ៉ាស្សរ៉បិកដាអ៊ីឡាហ៊ីវ៉ាកាដរីបាទណាអំពើល្អទាំងឡាយវ៉ាស្សរ៉អំពើអាក្រក់ទាំងឡាយបិកដាអ៊ីឡាស្ថិតក្រោមការកំណត់របស់អល់ឡោះវ៉ាកាដរីស្ថិតក្រោមការកំណត់ការគ្រប់គ្រងរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាឃើញទេអំពើល្អកើតឡើងសម្រាប់យើងអំពើអាក្រក់កើតឡើងសម្រាប់យើងអញ្ចឹងយើងកុំជេរអូយើងថារកទទួលទានអត់បានរហូតអត់បានឈឺរហូតយើងជេរអត់តាពិតអ្វីទាំងនោះគឺជាការកបដកនឹងគាត់ទៅរបស់អល់ឡោះរហូតដល់ការស្លាប់របស់មនុស្សម្នាក់ម្នាក់អីទាំងអស់ហ្នឹងសុទ្ធតែក្រោមការកំណត់របស់ Allah Subhanahu wa ta'ala. Wa inna nu'min bi qada'i Allah wa qadarihi khairihi wa sharrihi hulbihi wa murrihi. ប៉ុន្តែពួកយើងជឿនៅការកំណត់របស់ Allah, ការកំណត់របស់ Allah និងការគ្រប់គ្រងរបស់ Allah ទៅលើភពវាសនារបស់យើងមិនថាឡើយល្អឬក៏អាក្រក់មិនថាឡើយផ្អែមឬក៏ល្វីងគឺនៅក្រោមការកំណត់នឹងការគ្រប់គ្រងរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាវ៉ានឡាមអាននមាអខតអណាលំយគុនលីយស៊ីបណាវ៉ាអាននមាអសាបណាលំយគុនលីយខតីអណាបាទណាយើងដឹងនៅអ្វីដែលកំហុសឆ្គងរបស់យើងដែលធ្វើដែលកើតឡើងគឺมันអាចកើតឡើងដោយសារការត្រូវរបស់ពួកយើងបានឡើយហើយការត្រូវរបស់ពួកយើងមិនអាចកើតឡើងដោយសារការកំហុសឬការខុសឆ្គងរបស់ពួកយើងបានឡើយវ៉ាអានលអ៊ីបាដាឡាយមលីគូនលីអានហ្វូស៊ីហ៊ីមដររវ៉ាឡានហ្វអាអ៊ីឡាប៊ីឡាហ៊ីតាឡាហើយបើណាខ្ញុំម្នាក់ម្នាក់ខ្ញុំអល់ឡោះម្នាក់ម្នាក់មិនអាចគ្រប់គ្រងទៅលើខ្លួនរបស់ពួកគេរៀងនឹងខ្លួននៅដររ៉ាន់នៅប្រការដែលធ្វើឲ្យគេហៅថាមុតរ៉ាត់ឬធ្វើឲ្យប្លឺឬក៏ធ្វើឲ្យ
ណាហ្វានបានតែធ្វើឲ្យល្អចឹងបើតែប្រការល្អឬក៏ប្រការអាក្រក់វិជ្ជមានអវិជ្ជមានកើតឡើងនៅលើខ្លួនរបស់ខ្ញុំអល់ឡោះម្នាក់ម្នាក់គឺខ្ញុំរបស់អល់ឡោះម្នាក់ម្នាក់មិនមានលទ្ធភាពក្នុងការគ្រប់គ្រងវាបានឡើយគឺអល់ឡោះតែមួយគត់ដែលជាអ្នកគ្រប់គ្រងដោយអ្វីដែលអល់ឡោះបានមានបន្ទូលបែបហ្នឹងក្នុងអាកុរអានវ៉ានលជីអ៊ូហ្វីអ៊ូមូរីណាអ៊ីឡឡោះហើយយើងត្រឡប់បងវ៉ែបងឯករាល់កិច្ចការរបស់យើងចំពោះអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាវ៉ានុសប៊ីតូអលហាជាវ៉ាល់ហ្វុករពីគុលលីវ៉ុកទិនអ៊ីឡៃហើយយើងតែងតែជឿជាក់ឬក៏ដាក់ការតាំងចិត្តក្តីប្រាថ្នារបស់យើងនឹងភាពក្រខ្សោយរបស់យើងរៀងរាល់ពេលវេលាចំពោះអល់ឡោះបានន័យថាយើងគ្មានអ្វីទាំងអស់អល់ឡោះហើយជាអ្នកកាយាអល់ឡោះជាអ្នកមានយើងជាអ្នកក្រជាអ្នកអន់យើងត្រូវបង្អែកបែបហ្នឹងគ្រប់ពេលវេលាចំពោះអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡា ونقول ان كلام الله غير مخلوق បន្ទូលរបស់អល់ឡោះពុំមែនជាមក្លោកឡើយយ៉ាគឺជាបន្ទូលរបស់អល់ឡោះអាហ្សាលីជាបន្ទូលរបស់អល់ឡោះ Subhanahu wa ta'ala វ៉ាអានមិនកលបិខលកិលកូរអានហ្វហ្វាកាហ្វីរហើយនរណាហើយដែលគេពោលថាកូរអានថ្មីកូរអានហ្នឹងគឺមានមក្លោកគឺកាហ្វីរយ៉ាទស្សនៈបែបហ្នឹងឬក៏គោជំនឿបែបនេះត្រូវជាការរត់ឆ្លើយតបទៅកាន់អាហ្លីលកាឡាមួយចំនួនដែលគាត់ថាកូរអាននឹងឯងបែងចែកទៅជា2មក្លោកផងមិនមក្លោកផងមក្លោកផងជារបស់អល់ឡោះផងជារបស់អល់ឡោះគឺជាអត្តន័យអត្តន័យច្បាប់បទបញ្ជានេះនឹងគឺជារបស់អល់ឡោះមិនមែនជាមក្លោករីឯកូរអានដែលត្រូវបានគេឮសូត្រសំឡេងត្រូវបានលើហើយត្រូវបានកូរអានត្រូវបានគេសរសេរនោះគឺជាមក្លោកអល់អាឆារីអ៊ីនម៉ាន់កាឡាប៊ីខលកិលកូរអានហ្វហ៊ូវ៉ាកាហ្វីរនោណាហើយដែលវាថាកូរអានគឺជាមក្លោកទៀតហើយគាត់បានបែងចែកថាកូរអានមាន2ដំណាក់កាល2បែបណាអត្តន័យខ្លឹមសារបទបញ្ជាគឺជារបស់អល់ឡោះអាហ្នឹងមិនមែនជាមក្លោករីឯអ្វីដែលយើងលឺសូត្រចេញពីមាត់គេហ្នឹងហើយអ្វីដែលយើងឃើញសរសេរនៅក្នុងក្រដាស់ហ្នឹងគឺជាមក្លោកអត់គាត់បានបែងចែកបែបហ្នឹងទេឲ្យតែអ្នកណាថាកូរអានគឺជាមក្លោកគឺកាហ្វីរវ៉ាណាឌីនូប៊ីអិនអល់ឡោះតាអាឡាយូរ៉ាហ្វីលអាខីរ៉ាប៊ីលអាប់សារនេះជាគេហៅថារត់ទៅលើមុតាស៊ីឡាដែលពួកគេថាអល់ឡោះនោះឯងមិនត្រូវបានឃើញនឹងអាខីរ៉ាឡើយរីឯអគីដារបស់អាហ្លីសុនណាវលជាម៉ាអះគឺពិតណាស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាយើងនឹងឃើញត្រង់មុខរបស់ត្រង់ឃើញពភៈរបស់ត្រង់នឹងឯអាខិរ៉ាត់ដោយផ្នែកក្បាលរបស់យើងផ្ទាល់កាម៉ាយូរ៉ាអលកំអលកំឡៃឡាតុលបតដូចជាយើងឃើញខែដូចជាយើងឃើញខែនៅយប់ពេញបរិភពយើងឃើញខែយប់ពេញបរិភពអាហ្លីសុនណាយារ៉ាហុលមូមីនូនកាម៉ាជាអត់រីវ៉ាយ៉ាតអានរ៉ាស៊ូលីឡាអ្នកមូមីនអ្នកមានជំនឿគ្រប់រូបនឹងបានឃើញអល់ឡោះបែបហ្នឹងក្នុងថ្ងៃអាខិរ៉ាដោយអ្វីដែលហាឌីសណាប៊ីបញ្ជាក់ជាច្រើនវ៉ាណាកូលអ៊ីនណលកាហ្វីរីនមហ្ជូបូនអានហ៊ូអ៊ីហ្សារ៉ាហុលមូមីនូនហ្វីលជាន់ណា
ហើយគោលជំនឿរបស់យើងគឺពិតណាស់អ្នកកាហ្វៀរអ្នកមិនមានជំនឿនឹងអល់ឡោះត្រូវបានអល់ឡោះហាមឃាត់មិនឲ្យឃើញទ្រង់ដើម្បីសុំឃើញអល់ឡោះនៅលើឌុនយ៉ាវ៉ាន់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាតាជលលីលជាបលហ្វជាអាឡាហ៊ូវអាឡាមាប៊ីដាលិកកាមូសាអានណូឡាយារ៉ូហ្វីឌុនយ៉ាបណ្ណអល់ឡោះស៊ុបហានាហ៊ូវតាអាឡានៅពេលនោះពេលដែលនប៊ីមូសាសុំឃើញអល់ឡោះនៅលើឌុនយ៉ាគឺនប៊ីមូអល់ឡោះប្រាប់ឲ្យនប៊ីមូសាឡើងទៅលើភ្នំពេលនោះឯងគឺពន្លឺត្រូវបានបាញ់ទៅកាន់នប៊ីមូសាដោយនប៊ីមូសាមិនអាចឃើញអល់ឡោះស៊ុបហានាហ៊ូវតាអាឡាពេលនោះគឺនប៊ីមូសាជ្រាបច្បាស់ថាអល់ឡោះមិនអាចត្រូវបានឃើញនៅបាទឡើយវ៉ាណាឌីឌូប៊ីអានណាគោលជំនឿរបស់ពួកគេគឺមិនទឹកធៀបបានន័យថាមិនវាយប្រហារថាកាហ្វៀរមិនចោតប្រកាន់ថាកាហ្វៀរទៅលើអ្នកមុមីនអ្នកអ៊ីស្លាមដូចគ្នាឡើយអ្នកដែលមានកាលីម៉ាដូចគ្នានោះគឺមិនចោតប្រកាន់ដូចគ្នាណាបីដូចឧឡាម៉ាមួយចំនួនដូចយើងឃើញជាដែរឈីអាប់ឌុលឡោះអាល់ហារ៉ារីអាល់ហាបាស៊ីដែលគាត់ទឹកហើយគាត់ថាកាហ្វៀរដូចជាអ៊ីប្រ៊ូតៃនីយ៉ាអ៊ីប្រ៊ូកៃយមជាដើមឈីខុលអ៊ីស្លាមមូហាម៉ាត់បិនអាប់ឌុលវ៉ាហាប់ជាដើមដែលឧឡាម៉ាមួយចំនួនរហូតដល់ទួននៅក្នុងស្រុកយើងក៏មានដែរដែលថាឈីខុលអ៊ីស្លាមមូហាម៉ាត់បិនអាប់ឌុលវ៉ាហាប់កាហ្វៀរឬក៏សម្លាប់គេសម្លាប់ឯងសម្លាប់អ្នកអ៊ីស្លាមនេះជាដើមអញ្ចឹងបានន័យស្មើវាណាសម្លាប់អ្នកអ៊ីស្លាមស្មើនឹងកាហ្វៀរឃើញទេពីព្រោះណាប៊ីពីព្រោះអល់ឡោះប្រាប់នៅក្នុងអាយ៉ាអល់កុរអានអ្នកណាហើយដែលសម្លាប់មុអ្មីនដោយអត់មានកំហុសគឺអ្នកណាឯងគេហៅថាមិនមែនជាអ្នកអ៊ីស្លាមឡើយអញ្ចឹងបានន័យថាបើសិនជាអ្នកណាហើយចោទប្រកាន់ទៅលើឧឡាម៉ាណាម្នាក់ថាសម្លាប់អ្នកអ៊ីស្លាមដូចគ្នាសម្លាប់អ្នកមុអ្មីនដូចគ្នាអានឹងបានន័យថាស្មើនឹងទឹកពៀតស្មើនឹងទឹកពៀតទៅលើអ្នកនោះអញ្ចឹងនេះមិនមែនអគីដាអលិសុណាទេអគីដាតកទៀតតកទៀតមិនមែនអគីដារបស់អលិសុណាឡើយហើយអស់មួយចំនួនទួនមួយចំនួនគាត់ចាត់ប្រកាន់ថាក្រុមរៀននៅសាអូឌីរៀននៅម៉ាឌីណារៀននៅគុយវ៉ែតនិយាយខ្លីក្រុមវ៉ាហ្ប៊ីក្រុមគុយវ៉ែតដែលពួកគាត់ចូលចិត្តតកទៀតថាឲ្យគេខុសថាឲ្យគេចូលនរកថាឲ្យគេចូលនរកាធ្វើមកលុតចូលនរកាអីហ្នឹងអញ្ចឹងអង្គត្រូវយល់ឲ្យច្បាស់ថាអត់មានអ្នកណាហ៊ានទឹកទៀតទៅលើបុគ្គលដោយបុគ្គលនោះឡើយគេទឹកទៀតទៅលើទង្វើពីព្រោះទង្វើណាប៊ីអត់ធ្វើគេចោទថាប្រកាន់គេហៅបិទអាទង្វើមួយចំនួនដែលគេហៅថាដូចជាសុំពីកុវូរដូចជាតវ៉ាពីកុវូរដូចជាអីណាគេចាត់ទុកថាទង្វើកាហ្វៀតគេទឹកទៀតទៅលើទង្វើគេអត់បានទឹកទៀតទៅលើបុគ្គលឡើយអញ្ចឹងអគីដារបស់អាលីសុនណាគឺឡានូកាហ្វីរូអាហាដានមិនអាលីលកិបឡាយើងអត់បានទឹកទៀតអត់បានថាកាហ្វៀតទៅលើបុគ្គលណាម្នាក់ឡើយក្នុងចំណោមអ្នកមុអ្មីនឬក៏អ្នកអ៊ីស្លាមដូចគ្នាប៊ីសាំបិនដោយបាបកម្មដែលគាត់បានប្រព្រឹត្តប៊ីសាំបិនយារតាគីបុដោយបាបកម្មដែលគាត់បានប្រព្រឹត្តឧទាហរណ៍អ្នកនឹងប្រព្រឹត្តបាបកម្មដែលយើងមើលទៅទង្វើនឹងកាហ្វៀតដោយអត់សម្យ៉ាងជាដើមអត់សម្បះយ៉ាងនេះនៅក្នុងហាឌីសណាប៊ីថាមិនតរកសលាតាមតអំបិដានហ្វកតកាហ្វរអលអាដុលឡាឌីបៃណាណាវ៉បៃណហុមអសលាហ្វមិនតរកហាហ្វកតកាហ្វរនៅក្នុងហាឌីសណាប៊ីដែលណាប៊ីបញ្ជាក់ថាអ្នកណាហើយបោះបង់សម្បះយ៉ាងដោយចេតនាធ្លាក់កាហ្វៀតកាតជាកាហ្វៀតអីជាដើមឡាក់ឡាក់
អញ្ចឹងយើងអត់បាននិយាយទៅលើកាហ្វៀតបុគ្គលថាអូអាប់ឌុលឡោះអាហ្មាត់មូហាម៉ាត់កាហ្វៀតឯយើងទឹកហ្វៀតទៅលើគេហៅថាទង្វើដែលបោះបង់សូឡាចោលទង្វើដែលបោះបង់ប្រាយចោលឃើញទេអញ្ចឹងអគីដារបស់អាលីសុនណាអត់ទឹកហ្វៀតទៅលើបុគ្គលឡើយនៅបាបកម្មដែលគេបានប្រព្រឹត្តប្រព្រឹត្តទង្វើណាដែលទង្វើនោះសូម្បីតែទង្វើនោះខ្លាចជាកាហ្វៀតក៏ដោយតែសម្រាប់បុគ្គលនេះយើងអត់ហៅអត់អាចហៅថាអឺកាហ្វៀតឧទាហរណ៍ថាបុគ្គលនោះអត់សម្បាយយ៉ាងហើយយើងហៅថាអឺឯងអត់យ៉ាងអឺអាកាហ្វៀតអត់ទេអត់បានហៅបុគ្គលបែបហ្នឹងទេយើងទឹកហ្វៀតទៅលើទង្វើដោយសារគាត់មិនសម្បាយយ៉ាងពីព្រោះអាហ្នឹងមានអាយ៉ាត់និងហាឌីសច្រើនដែលបញ្ជាក់អញ្ចឹងអគីដារបស់អាលីសុនណាឡានូកាហ្វីរូអាហាដានមីនអាហ្លីលកិបឡាទីប៊ីធំបយរតាគីប៊ូហូកាស៊ីណាវសារីកាវឈូបិលខំរដូចជាស៊ីណាដូចជាលួចដូចជាផឹកស្រាទង្វើហ្នឹងសិតតែទង្វើដែលធ្វើឲ្យខ្លាចទៅកាហ្វៀតបានណាអ្នកស៊ីណាអល់ឡោះថាវ៉ាឡាតករ៊បូស៊ីណាអ៊ីនហូកានហ្វាហ៊ីសាតវសាអសាប៊ីឡាកំឡៃអ្នកទៅចិត្តអំពើស៊ីណាប្រូស៊ីណានោះឯងនឹងនាំឲ្យខ្លាចជាទង្វើបាបកម្មដ៏អាក្រក់បំផុតអញ្ចឹងវាខ្លាចទៅជាអាចខ្លាចទៅជាកាហ្វៀតនៅពេលណាមួយឧទាហរណ៍ទង្វើខុសឆ្គងការលួចគេឬការផឹកស្រាផឹកអីហ្នឹងអញ្ចឹងសូម្បីតែអ្នកអ៊ីស្លាមធ្វើទង្វើហ្នឹងក៏ដោយយើងអត់អាចចោទប្រកាន់បុគ្គលនឹងដោយទង្វើដែលខ្លួនដែលគេប្រព្រឹត្តនឹងឡើយអាហ្នឹងសម្រាប់អាកីដាអានីសុនណាកាម៉ាដានាត់ بذلك الخوارج وزعمت انهم كافرون ដោយពួកខវ៉ារិចណាពួកខវ៉ារិចដែលគេហៅថាតែតវាយប្រហារទៅលើអ្នកអ៊ីស្លាមដូចគ្នាអ្នកដែលមានកាលីម៉ាដូចគ្នាដោយពួកគេប្រព្រឹត្តឌូសាបាបកម្មអ្វីបែបយ៉ាងថាកាហ្វៀតអានឹងជាទង្វើរបស់ពួកខវ៉ារិចវ៉ាណកូលអ៊ីនមិនអាមីលាកាប៊ីរ៉ាតមិនហាឌីហ៊ីលកាបាអ៊ីដមីធ្លូស៊ីណាវ៉ាសារីកាវ៉ាម៉ាអិសបាហាហ៊ូម៉ាមុស្តាហ៊ីលឡាឡាហាហ្គៃរ៉ាមូអ៊ទាគីឌិនលីតាហ្រីមីហាកានកាហ្វីរ៉ាក៏ប៉ុន្តែនេះអ៊ីម៉ាមអាប៊ូហាសានអាល់អាឆារីគាត់និយាយក៏ប៉ុន្តែយើងអាចថាកាហ្វៀតបានចំពោះនរណាហើយដែលប្រព្រឹត្តនៅទង្វើដូចហ្នឹងទង្វើទុសាធំបែបហ្នឹងដូចជាស៊ីណាដូចជាលួចគេដូចជាផឹកស្រាអីជាដើមហ្នឹងក៏ប៉ុន្តែមិនត្រឹមតែខ្លួនប្រព្រឹត្តទេគឺខ្លួនប៉ាហាឡលណាទៅប្រកាសប្រាប់គេថាផឹកស្រាបានហើយផឹកស្រាទៅស៊ីណាបានលួចគេបានអីចឹងចាប៉ាហាឡលនៅអ្វីដែលអល់ឡោះប៉ាហារ៉ាហើយដោយគេមិនជឿថាអានឹងហារ៉ាំដោយអ្វីដែលអល់ឡោះបានបញ្ជាក់ប្រាប់នោះឡើយបើសិនណាគេធ្វើបែបហ្នឹងកាណាកាហ្វីរ៉យើងអាចថាកាហ្វីតបានណាបើសិនជាគ្រាន់តែសម័យខ្លួនគេប្រព្រឹត្តនៅឌូសាបែបហ្នឹងតែខ្លួនគេមិនបានបដិសេធនៅការប៉ះហារ៉ាំពីអល់ឡោះទេអានឹងអាចថាគេកាហ្វីតបានទេនេះអគីដារបស់អ៊ីម៉ាមអាប៊ូហាសានអាល់អាឆារីក៏ដូចជាអគីដារបស់អាលីសុនណាវលជាម៉ាونقول ان الاسلام اوسع من الايمان وليس كل اسلام ايمانا ហើយយើងជឿជាក់ថាយើងនិយាយថាពិតណាស់អ៊ីស្លាមគឺទូលំទូលាយជាងអ៊ីម៉ានអ៊ីស្លាមទូលំទូលាយជាងអ៊ីម៉ានមិនមែនរាល់អ្នកអ៊ីស្លាមខ្លាចជាអ្នកមានអ៊ីម៉ាននោះឡើយបានន័យថាអ៊ីស្លាមឯងឈូមូលទូលាយទូលំទូលាយឲ្យតែអ្នកដែលមានសាហាដាគឺគេហៅជាអ្នកអ៊ីស្លាមហើយតែមិនមែនរាល់អ្នកអ៊ីស្លាមដែលមានសាហាដានេះគេខ្លាចគេហៅថាអ្នកមុអ្មីនឡើយ
ព្រោះអ្នកមុមីននេះគឺអ្នកដែលមិនសូវទូលំទូលាយទេគឺអ្នកដែលជឿជាក់នឹងអល់ឡោះអ៊ីស្លាមហើយជឿជាក់នឹងអល់ឡោះប្រតិបត្តិតាមអ្វីដែលអល់ឡោះប្រាណនោះហើយគេហៅថាអ្នកមុមីនតែបើគ្រាន់តែអ្នកអ៊ីស្លាមដោយឪពុកម្ដាយជាអ្នកអ៊ីស្លាមដោយស្ដីពីកាលីម៉ាអ៊ីស្លាមអានឹងគ្រាន់តែជាអ្នកអ៊ីស្លាមឡើយអ្នកគ្រាន់តែអ្នកជាគ្រាន់តែជាអ្នកអ៊ីស្លាមតែប៉ុណ្ណោះរីឯកម្រិតមួយទៀតអ្នកអ៊ីម៉ានគឺអ្នកដែលគោរពប្រតិបត្តិចំពោះអល់ឡោះវ៉ានាឌីនូអល់ឡោះអ៊ឹសវ៉ាជលបិអិននហ៊ូយុកលិបុលកូលូបបៃណាអស្បាអ៊ីនមីនអស្បាអ៊ីឡាហ៍អ៊ឹសវ៉ាជលហើយយើងជឿជាក់ប៉ុណ្ណោះអល់ឡោះស៊ុបហានាហ៊ូវ៉តាឡាមានលទ្ធភាពនៅក្នុងការបងវ៉ែចិត្តបងវ៉ែចិត្តឬបងវល់ចិត្តនៅចន្លោះទីម្រាមដៃរបស់ទ្រង់តែប៉ុណ្ណោះនឹងកន្លែងនឹងចង់បញ្ជាក់ថាអល់ឡោះមានម្រាមដៃហើយបើយើងនិយាយអង្អងមិនមិនឆ្ងល់ទៀតថាងាប់ហ៎ថ្ងៃមុននិយាយអល់ឡោះមានដៃមានភ្នែកមានជើងឥឡូវថាអល់ឡោះមានម្រាមទៀតហ៎សួរថាម្រាមនឹងមាននាងដៃកូនដៃមេដៃហ៎វ៉ឡោអាឡាមអល់ឡោះក៏បានប្រាប់ថាគាត់មានមេដៃនាងដៃដៃកដាលដៃអីគឺគាត់បានប្រាប់ទេគាត់ប្រាប់ថាគាត់មានម្រាមដៃឃើញទេជើងក្នុងហាឌីសណាប៊ីសល្លោះអាឡៃវ៉សឡាំថាប៉ុណ្ណោះចិត្តរបស់ខ្ញុំអល់ឡោះម្នាក់ម្នាក់ចិត្តរបស់មនុស្សជាម្នាក់ម្នាក់នេះឯងគឺអល់ឡោះអាចបង្វិលកែប្រែឲ្យយ៉ាងម៉េចក៏បានដែរគេហៅថាការកែប្រែរបស់អល់ឡោះការបង្វិលរបស់អល់ឡោះចំពោះចិត្តមនុស្សគឺនៅក្រោមម្រាមដៃទឹកមីរបស់ទ្រង់តែប៉ុណ្ណោះបើអ្នកក្រោមម្រាមដៃទាំងពីរចង់វិលចង់បង្វិលយ៉ាងម៉េចក៏បានចង់យើងចិត្ត وانه عز وجل يضع السماوات على اصبع والارضين على اصبع كما جاءت الروايه عن رسول الله فان الله سبحانه وتعالى ត្រង់ដាក់មេឃទាំងអស់នៅលើម្រាមដៃរបស់គាត់នៅលើម្រាមដៃរបស់គាត់ហើយត្រង់ដាក់ផែនដីទាំងអស់នៅលើម្រាមដៃរបស់គាត់ផ្សេងទៀតដោយអ្វីដែលនាប៊ីសល្លោះអាឡៃហ្សាឡាមបានប្រាប់ដូច្នេះនឹងសត្វហាឌីសដែលបញ្ជាក់ថាអល់ឡោះមានម្រាមដៃហើយក៏ជាគោលជំនឿអគីដារបស់អ៊ីម៉ាមអាប៊ូហាសានអាល់អាឆារីបែបហ្នឹងហើយក៏ជាគោលជំនឿរបស់សាឡាហ្វសលេះក៏ជាគោលជំនឿរបស់អាលីសុនណាវលជាម៉ាទាំងមូលដែលបញ្ជាក់ថាដែលទទួលស្គាល់ថាអល់ឡោះមានម្រាមដៃតែអង្គអង្គកុំទៅប្រៀបថាអូម្រាមដៃហ្នឹងដូចម្រាមយើងមានកលក្ខមានតចកមាននាងមានកូនមានមេកុំគិតបែបហ្នឹងអល់ឡោះប្រាប់ថាមានម្រាមគឺយើងជឿត្រឹមថាមានម្រាមទៅគ្រប់គ្រាន់ونادين بأن لا ننزل أحدا من أهل التوحيد والمتمسكين بالإيمان جنة ولا نار إلا من شهد له رسول الله صلى الله عليه وسلم بالجنة هاي قول ជំនឿរបស់យើងដល់យើងមិនបន្ទាបបុគ្គលណាម្នាក់ក្នុងចំណោមអ្នកមុមីនអហលីទៅហ៊ីតណាក្នុងចំណោមអ្នកមុមីនទាំងអស់អ្នកកាន់ខ្ជាប់សុនណះណាប៊ីទាំងអស់ដោយថាអ្នកនេះណរកាអ្នកនេះចូលស៊ូហ្គើអ្នកនេះចូលឋានសួគ៌អ្នកនេះចូលឋានរកអត់យើងមិនអាចវិនិច្ឆ័យបែបហ្នឹងបានហើយនេះគោលជំនឿរបស់អាលីសុនណះហើយក៏គេចូលហើយក៏ជាគោលជំនឿរបស់អ៊ីម៉ានអាប៊ូហ្សានអាល់អាឆារីដោយគោលជំនឿហ្នឹងគឺយើងមិនអាចវិនិច្ឆ័យនៅលើโลกនេះគេកំពុងតែរស់នេះឬក៏ស្លាប់ក៏ដោយណាយើងមិនអាចវិនិច្ឆ័យទៅលើបុគ្គលថាអូអានេះចូលសុគរអានេះចូលនរកាអានេះពីព្រោះនរកាសុគរចូលរកចូលដានសួនគឺជាកម្មសិទ្ធិរបស់អល់ឡោះដែលជាអ្នកវិនិច្ឆ័យតែមួយគត់អ៊ីឡាមិនឆៃដែលហូរ៉ូស៊ូលឡោះប៊ីលជាណាលើកលែងតែបុគ្គលណាហើយដែលណាប៊ីសល្លោះអាឡៃវ៉សឡាំទទួលស្គាល់ហើយបញ្ជាក់ថាចូលឋានសួគ
លើកលែងតែបុគ្គលមួយចំនួនដែលណាប៊ីចេញមុខបញ្ជាក់ថាបុគ្គលនោះចូលឋានសួគ៌ដូចជាអាស្រ៉ះអលអាស្រ៉ះអលមុបាស្ស៊ីរីនាប៊ីលជន្នាសាហាបាត10នាក់ណាសាហាបាត10នាក់ដែលណាប៊ីទនីនឹងទទួលស្គាល់ថាពួកគាត់នឹងចូលនឹងបានចូលឋានសួគ៌ក្នុងថ្ងៃក្រោយអញ្ចឹងពួកសាហាបាត10នាក់ណាអឺសូម្បីតែគាត់នៅរស់អត់ទាន់ស្លាប់ក៏ប៉ុន្តែណាប៊ីបញ្ជាក់គេហៅថានៅលទ្ធភាពនៅលទ្ឋផលចុងក្រោយរបស់ពួកគាត់ថានឹងចូលឋានសួគ៌ដែលក្នុងអ៊ីស្លាមគេឲ្យចំពោះថាសាហាបាត10រូបដែលអាចដែលដឹងដំណឹងថាខ្លួននឹងចូលឋានសួគ៌ទាំងដែលពួកគាត់មិនទាន់ស្លាប់សាហាបាត10នាក់ពីណាខ្លះខលីហ្វាទាំង4នាក់ខលីហ្វាសម្លាញ់ណាប៊ីទាំង4នាក់សៃណាអ៊ូម៉ាសៃណាអប៊ូបកាសៃណាអ៊ូស្មានសៃណាអាលី4នាក់ទី5គឺអាប់ឌុរ៉ហ្មានប៊ីនអោទី6តលហាប៊ីនអ៊ុបៃឌីឡាទី7អាហ្សូបៃរ៍ប៊ីនអាវ៉ាមទី3សាអ៊ីរ៍ប៊ីនហ្សេតទី9សាអាត់អ៊ីប៊ូអាប៊ីវ៉ាកោសទី10អាប៊ូអ៊ុបៃដាអ៊ីប៊ូជារ៉ោះនឹងគឺសាហាបាត់ទាំង10រូបដែលណាប៊ីធានានឹងបញ្ជាក់ថាពួកគាត់នឹងចូលឋានសួគ៌សូម្បីតែពួកគាត់អត់បានខ្លះយ៉ាអញ្ចឹងបើណាប៊ីបញ្ជាក់ប៉ុណ្ណឹងនេះយើងជឿប៉ុណ្ណឹងនេះសូម្បីសាហាបាត់ណាប៊ីផ្សេងផ្សេងយើងដឹងថាគាត់អំពើល្អរបស់ពួកគាត់ថានឹងចូលសួគ៌តែអ្វីដែលណាប៊ីបញ្ជាក់គឺប៉ុណ្ណឹងនេះរីឯសម្រាប់អ្នកចូលនរកដោយណាប៊ីប្រាប់ថាឪពុកម្ដាយរបស់គាត់ឪពុកមារបស់គាត់ឪពុកម្ដាយរបស់គាត់បង្កើតដែលក្នុងហាឌីសណាប៊ីសល្លឡោះអាឡៃហ្សាឡាំណាប៊ីថាអ៊ីនអាបាកាវ៉ាអាប៊ីអ៊ីនអាប៊ីវ៉ាអាបាកាហ្វីនណារប៉ុន្តែឪពុកខ្ញុំនិងឪពុកឯងនៅក្នុងនរកដោយសារមានសហបត្តិម្នាក់ទៅសួរថាយ៉ារ៉ាសូលឡោះយ៉ាងណាទៅលទ្ធផលជោគវាសនារបស់ឪពុកខ្ញុំនិងឪពុករ៉ាសូលឡោះពេលនោះណាប៊ីឆ្លើយថាអ៊ីនអាបាកអ៊ីនអាប៊ីវ៉ាអាបាកាហ្វីនណារប៉ុន្តែឪពុកខ្ញុំហើយនិងឪពុកឯងគឺសិតតែថិតនៅក្នុងនរកទាំងអស់សិតថិតនៅក្នុងឋាននរកទាំងអស់ពីព្រោះឪពុកពួកគាត់អត់បានចូលអ៊ីស្លាមឡើយយើងដឹងហើយថាណាប៊ីសល្លឡោះអាឡៃហ្វសាឡាំឪពុកគាត់ស្លាប់តាំងតាពីគាត់នៅក្នុងពោះម្ដាយមកម្ល៉េះហើយដូច្នេះហើយអញ្ចឹងឪពុកគាត់អត់បានទទួលការអំពាវនាវរបស់ណាប៊ីឲ្យចូលអ៊ីស្លាមឡើយអញ្ចឹងឪពុកណាប៊ីផ្ទាល់នឹងអត់បានចូលអ៊ីស្លាមឡើយដល់ពេលអត់បានចូលអ៊ីស្លាមគឺស្លាប់ថិតនៅក្នុងកាហ្វេពេលណាស្លាប់នៅក្នុងកាហ្វេគឺចូលឋានរូបចូលនរកហើយដូច្នេះនៅក្នុងហាឌីសណាប៊ីបញ្ជាក់ច្បាស់លាស់អញ្ចឹងណាប៊ីបញ្ជាក់ថាអ្នកនេះចូលនរកយើងតាមណាប៊ីអប៊ូជាហលអប៊ូលាហាបពីណាប់ណណកាយើងតាមណាប៊ីតែបើសម្រាប់អ្នកមុខមានទូតទៅដែលណាប៊ីអត់បញ្ជាក់ទេយើងអត់អាចថាអ្នកនេះណរកាអ្នកនេះឈូហ្គើបានឡើយនេះជាគោលជំនឿរបស់អាលីសុនណាវលជាម៉ាហើយក៏ជាគោលជំនឿរបស់អ៊ីម៉ាមអប៊ូហាសានអលអាស្ហារីវណរជូអលជន្នតលលមុនីប៊ីនហើយយើងសង្ឃឹមអ៊ីម៉ាមអប៊ូហាសានអលអាស្ហារីគាត់ថាហើយយើងសង្ឃឹមថាអល់ឡោះនឹងប្រទានឈូហ្គើឲ្យប្រទានឋានសួគ៌ឲ្យសម្រាប់អ្នកមុមីនដែលមានកំហុសសម្រាប់អ្នកមុមីនអ្នកអ៊ីស្លាមដែលប្រព្រឹត្តបាបកម្មនៅលើលោកកីនេះនៅលើទុនយ៉ានេះសង្ឃឹមថាអល់ឡោះនឹងប្រទានឲ្យគាត់ចូលឋានសួគ៌ក្នុងថ្ងៃអាខិរ៉ាវ៉ានខោហ្វូអាឡៃហ៊ីមអៃយ៉ាគូនូប៊ីនណារីមូអាហ្សាប៊ីនក៏ប៉ុន្តែអ្វីដែលយើងខ្លាចចំពោះពួកគេចំពោះពួកអ្នកមានជំនឿអ្នកអ៊ីស្លាមដែលប្រព្រឹត្តបាបកម្មនេះគឺនឹងត្រូវបានអល់ឡោះធ្វើទារុណកម្មក្នុងថ្ងៃអាខិរ៉ាក្នុងនរកជាមុនសិនមុននឹងឲ្យពួកគេទៅកាន់ឋានសួគ៌របស់អល់ឡោះស៊ុបហានាហូវ៉តាឡាវ៉ានាកូលអ៊ីនណាឡោះអាហ្សាវ៉ាជលយូខ្រីជូកោមានមីនណារបាដអានីមតាហាឈូប៊ីសហ្វាអាតិររ៉ាស៊ូលីសល្លឡោហ្វអាឡៃហ្វសាឡាំតស្ដីកានលីម៉ាជាអាតប៊ីហ៊ីររីវ៉ាយាតអានរ៉ាស៊ូលីឡាសល្លឡោហ្វអាឡៃហ្វសាឡាំ
ហើយគោលជំនឿរបស់យើងគឺពិតណាស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាអាចបញ្ចេញក្រុមមួយចេញពីនរកាអាចយកចេញក្រុមមួយចេញពីនរកាចេញពីឋាននរកបន្ទាប់ពីអ្នកនោះទទួលបានការជំនួយពីរ៉ាស៊ូលឡោះបន្ទាប់ពីពួកគេទទួលសាហ្វាអាត់ពីរ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីវ៉ាសឡាមដូចទៅនឹងអ្វីដែលនប៊ីតស្ដៀកតាន់ឌីម៉ាជាអតិហេតរីវ៉ាយ៉ាតអានរ៉ាស៊ូលឡោះដោយយោងទៅតាមការបញ្ជាក់ច្បាស់នៅហាឌីសដែលនាំពីនប៊ីសល្លោះអាឡៃហ៊ីវ៉ាសឡាមមកវ៉ានូមីនូបិអាបិលកបរីវ៉ាបិលហោដហើយក៏ហើយយើងជឿទៅនឹងទេរនកម្មនៅក្នុងភ្នូទេរនកម្មនៅក្នុងកូវូរហើយនឹងជឿទៅអាទឹករបស់នប៊ីសល្លោះអាឡៃហ៊ីវ៉ាសឡាមចឹងទេរនកម្មនៅក្នុងភ្នូនេះគឺយើងដឹងអស់គ្នាហើយថាពិតណាស់ខ្ញុំអល់ឡោះនេះម្នាក់ពេលណាស្លាប់ទៅមុននឹងថ្ងៃអាខិរ៉ាត់មកដល់គឺត្រូវបានអល់ឡោះធ្វើសិក្សាធ្វើទេរនកម្មនៅក្នុងភ្នូជាមុនសិនហើយយើងក៏អត់ដឹងដែរថារយៈពេលប្រមាណឆ្នាំយូរប៉ុណ្ណាដែលយើងត្រូវបានអល់ឡោះធ្វើទេរនកម្មនៅក្នុងភ្នូឆាប់ឬក៏យឺតឬក៏យូរចឹងស៊ីសងថាតើពេលណាគេយ៉ាម៉ាត់មកដល់ពេលថ្ងៃគេយ៉ាម៉ាត់មកដល់បានអល់ឡោះពង្រោះមនុស្សនៅក្នុងភ្នូនឹងឡើងទាំងអស់គ្នាទៅជួបជុំនៅវាលម៉ាសាល់ដើម្បីទទួលតបទង្វើល្អទង្វើអាក្រក់របស់យើងក៏ប៉ុន្តែមុននឹងដល់ពេលនឹងមកដល់បើអ្នកណាហើយស្លាប់មុនបើអ្នកអាក្រក់អ្នកមានកំហុសអ្នកមានបាបកម្មត្រូវបានអល់ឡោះធ្វើទៅរនកម្មនៅក្នុងភ្នូហើយសម្រាប់អ្នកមុមីនអាកីដាអាលីសុណាវលយ៉ាម៉ាគឺជឿបែបហ្នឹងជឿថាពិតណាស់អ្នកអ៊ីស្លាមដែលធ្វើបាបកម្មត្រូវបានអល់ឡោះធ្វើទៅរនកម្មនៅក្នុងភ្នូនៅក្នុងកូវូរហើយជឿនឹងហោតហោតមកនេះជឿនឹងស្រះទឹកដែលណាប៊ីសសឡាមប្រាក់នៅក្នុងហាឌីសមួយស្រះហ្នឹងគឺយើងផឹកតែមកអឺតែមកលេបទេទឹកហ្នឹងឆ្អែតរហូតដល់มันមានថ្ងៃស្រេកឃ្លានតិចតិចมันមានថ្ងៃស្រេកតិចតិចអាហ្នឹងគេហៅស្រះទឹករបស់រ៉ាស៊ូលឡោះហើយយើងសុំទូអាពីអល់ឡោះទាំងអស់គ្នាដើម្បីឲ្យយើងបានស្គាល់ភ្លុករសជាតិរបស់ស្រះទឹករបស់រ៉ាស៊ូលឡោះទាំងអស់គ្នាអ៊ីនសាអល់ឡោះវ៉ាអានលមីសានហកហើយបិទណាស់ជីងជីងថ្លឹងទង្វើល្អទង្វើអាក្រក់ឬគេហៅថាជីងជីងថ្លឹងអាម៉ាល់របស់យើងគឺការពិតគោលជំនឿរបស់យើងជឿបែបហ្នឹងវ៉ាសិរ៉តហកហើយស្ពានដែលស្រុកយើងតែងតែនិយាយថាសិរ៉តអល់មូស្តាគីមគឺបានន័យថាស្ពានដែលឆ្លងពីកន្លែងមួយទៅកន្លែងមួយគឺពិតក្នុងអាខិរ៉ាត់វលបាសបាដលមោតិហកហើយការរស់ឡើងវិញការរស់ឡើងវិញក្រោយពីយើងស្លាប់ក្នុងថ្ងៃក្រោយនៅក្នុងពពួតនឹងគឺការពិតវ៉ានអល់ឡោះអាសវ៉ាជលយ៉ាវ៉ានអល់ឡោះអាសវ៉ាជលយូកីហ្វុលអ៊ីបាតហ្វីលម៉ូកីហ្វវ៉ាយូហាសីបុលមូមីនីនហើយប៉ុណ្ណាអល់ឡោះស៊ុបហានាហ៊ូវតាអាឡានឹងឲ្យខ្ញុំរបស់ទ្រង់សម្រាប់នៅកន្លែងមួយគឺនៅគេហៅថាវាលម៉ាសាគឺមនុស្សតាំងពីសម័យនប៊ីអាដាមរហូតដល់ថ្ងៃគីយ៉ាម៉ាត់ចុងក្រោយគឺត្រូវបានអល់ឡោះធ្វើឲ្យរស់ឡើងវិញហើយទៅជួបជុំគ្នានៅនោះទាំងអស់វ៉ាយូហាសិបុលមូមីនីនហើយអល់ឡោះស៊ុបហានាហ៊ូវតាឡានឹងជំនុំជម្រះទៅលើអ្នកមូមីនអានេះស្ដាប់គោលជំនឿដែលយើងត្រូវជឿវ៉ាអានលអ៊ីម៉ានកោលុនវ៉ាអាម៉ាលុនយ៉ាស៊ីឌូវ៉ាយ៉ាំកុសហើយប៉ុណ្ណាអ៊ីម៉ានរបស់មនុស្សម្នាក់ម្នាក់គោលជំនឿរបស់មនុស្សម្នាក់ម្នាក់គឺយើងត្រូវខានមាត់ហើយយើងត្រូវធ្វើនឹងទង្វើអ៊ីម៉ានម្នាក់ម្នាក់មិនមែនគ្រាន់តែថាខ្ញុំជឿហើយអល់ឡោះថាប៉ុណ្្នឹងទេ
ចង់ហៅថាអ្នកអ៊ីម៉ានម្នាក់មិញហ្នឹងឯងត្រូវតែថានឹងមាត់ថាជឿនឹងអល់ឡោះជាមួយនឹងយើងអនុវត្តធ្វើជឿអល់ឡោះគោរពអល់ឡោះមិនចឹងជឿណាប៊ីតាមសុណាណាប៊ីជឿគីតាបអល់ឡោះត្រូវអនុវត្តតាមគីតាបអល់ឡោះនោះគេហៅថាអ៊ីម៉ានពិតប្រាកដចឹងនៅក្នុងអ៊ីម៉ានមាសឡាអ៊ីម៉ាននៅក្នុងអាកីដាអាលីសុនណាវលជម៉ាហើយជាអាកីដារបស់អ៊ីម៉ាមអប៊ូហាសានអាល់អាឆារីគឺចង់ហៅបុគ្គលថាអ្នកអ៊ីម៉ានម្នាក់មិញឯងគឺត្រូវឲ្យគេពោលនឹងមាត់ថាខ្លួនអ៊ីម៉ាននឹងអល់ឡោះហើយអនុវត្តនៅទង្វើជាក់ស្ដែងបើអ៊ីម៉ាននឹងអល់ឡោះគោរពអល់ឡោះបើអ៊ីម៉ាននឹងរ៉ាស៊ូលអនុវត្តតាមសុណាររ៉ាស៊ូលអាមែនគ្រាន់តែថាអ៊ីម៉ានតាមមាត់ហើយដោយពួកបើទីនេះក្រុមមួយគេហៅហ្វីលកោះមួយនៅក្នុងអាល់បាទីនីយ៉ាគឺអ៊ីម៉ានគ្រាន់តែពោលពាក្យប៉ុណ្ណឹងក៏បានហើយបាច់ធ្វើអ៊ីបាដាតបាច់អីក៏បានអាហ្នឹងអត់ត្រឹមត្រូវទេអ៊ីម៉ានរបស់អាលីសុណាអ៊ីនដាអាលីសុណាវ៉ាជាម៉ាអាគឺពោលនឹងមាត់ហើយអនុវត្តនឹងកតាបកិច្ចរបស់ខ្លួនយ៉ាស៊ីឌូវ៉ាយ៉ាងអ៊ុសអ៊ីម៉ានគឺថែមហើយនឹងខ្វះលើសហើយនឹងខ្វះនេះគោលជំនឿរបស់អាលីសុណាវ៉ាជាម៉ាគឺអ៊ីម៉ានមានថែមមានថយមានថែមមានថយបានន័យថាម៉េចបានន័យថាអ៊ីម៉ានរបស់បុគ្គលម្នាក់ម្នាក់ពេលខ្លះឡើងខ្លាំងឡើងខ្លាំងគេថាពេលខ្លះខ្សោយថយដល់ឡែកទស្សនៈរបស់អ៊ីម៉ាមអប៊ូហានីហ្វាអ៊ីម៉ាមម៉ាហ្សាប់ហានាហ្វីគាត់ថាអ៊ីម៉ានគឺអត់ថែមអត់ថយទេនឹងមកកន្លែងអ៊ីម៉ានតែនឹងមិនមែនជាអាកីដារបស់អាហ្លីសុណាវលជម៉ាអាឡៃអាកីដារបស់អាហ្លីសុណាវលជម៉ាអាដែលមូស្លីមូនអ៊ីតិហ្វាកទាំងអស់គ្នាឯកទេសទាំងអស់គ្នាគឺអ៊ីម៉ានថែមហើយនឹងថយជាពិសេសនៅពេលដែលសូត្រកូរអាននៅពេលដែលធ្វើអ៊ីបាដាតខូស៊ូចំពោះអល់ឡោះនៅពេលដែលនឹកគិតចំពោះអល់ឡោះអ៊ីម៉ានរបស់ខ្ញុំម្នាក់ម្នាក់នឹងអាចគឺថែមនៅអាយ៉ាកូរអានក្នុងសូរ៉ាអ៊ល់អង្ហ្វាលដែលអល់ឡោះប្រាប់ថាស្អីគេវ៉ៃザទូលីយ៉ាតអាឡៃហ៊ីមអាយ៉ាទូហ៊ូហ្សាដាតហ៊ុមអ៊ីម៉ានាវ៉ាអាឡារ៉ាប់ប៊ីហ៊ីមយាតាវ៉ាកាលូនស៊ីហ្វាត់អ្នកមុមីនមិញឯងគឺនៅពេលណាវ៉ៃザទូលីយ៉ាតអាឡៃហ៊ីមនៅពេលណាដែលគេសូរ៉កូរអានឬគេសូរ៉កូរអានហើយគេយល់នៅអត្ថន័យអកូរអានហ្សាដាតហ៊ុមអ៊ីម៉ានាគឺគោជំនឿនឹងឯងរបស់គោជំនឿរបស់ពួកគេនឹងឯងឡើងឬក៏ថែហេចឹងនេះជាព័ត៌តាមចាំបញ្ជាក់ថាអ៊ីម៉ានរបស់អ្នកមុមីនម្នាក់ម្នាក់ហ្នឹងមានថែមមានថយមានខ្វះមានថែមរីឯនៅពេលដែលអ្នកមុមីនប្រព្រឹត្តនៅបាបកម្មប្រព្រឹត្តនៅបាបកម្មផឹកស្រាឬស៊ីណាឬលួចគេឬអីទាំងអស់ចឹងពេលនោះឯងអ៊ីម៉ានខ្សោយចុះខ្សោយឃើញទេអានេះជាគោលជំនឿរបស់អាលីសុនណាវ៉ានុសលិនالروايات الصحيحة عن رسول الله صلى الله عليه وسلم التي رواها الثقات عدل عن عدل حتى ينتهي إلى رسول الله صلى الله عليه وسلم هاي يجي نو روايات نترم ترو حديث دانوان في نبي صلى الله عليه وسلم نترم ترو دائل نئجب تتوى بانوان បានផ្ដល់វាមកឲ្យយើងពីចំនួន1ទៅចំនួន1រហូតដល់ណាប៊ីសល្លោះវ៉ាអាឡៃហ៊ីវ៉ាសល្លាមឃើញទេអញ្ចឹងយើងក្នុងចំណុចនេះ
ចង់បញ្ជាក់អំពីគោលជំនឿរបស់អ៊ីម៉ាមអាប៊ូហាសានអាល់អាឆអារីគឺគាត់ទទួលយកនៅហាឌីសសហីហ៍ត្រឹមត្រូវពីរ៉ាស៊ូលុលឡោះដែលនាំមកតាមរយៈអ្នកគូអាយជឿជាក់អ្នកយុត្តិធម៌សូម្បីហាឌីសនោះជាហាឌីសប្រភេទអីក៏ដោយហើយទស្សនៈឬក៏គោលជំនឿបែបនេះក៏ជាគោលជំនឿរបស់អាហ្លីសុនណាហ៍វ៉លជាម៉ាអាហ្លីសុនណាហ៍វ៉លជាម៉ាទទួលយកនៅហាឌីសសហីហ៍ពីណាប៊ីដ៏ត្រឹមត្រូវដែលនាំមកឲ្យយើងតាមរយៈអ្នកដែលត្រឹមត្រូវអ្នកដែលយុត្តិធម៌ត្រឹមត្រូវពីមួយជំនាន់ទៅមួយជំនាន់រហូតដល់ណាប៊ីសុលឡោះអាឡៃហ៊ីសឡាមមិនថាឡើយពីរឿងអាកីដាហាឌីសដែលចាប់បញ្ជាក់អំពីរឿងគោលជំនឿរឿងច្បាប់របស់អ៊ីស្លាមឆារីអារឿងស្អីផ្សេងផ្សេងក៏ដោយឲ្យតែហាឌីសនាំពីណាប៊ីពិតហើយសហីហ៍ដែលនាំមកដោយអ្នកត្រឹមត្រូវពីជំនាន់មួយទៅជំនាន់មួយនោះគឺជំនឿរបស់អាលីសុនណាវលជាម៉ាត្រូវតែទទួលយកខុសជាមួយនឹងគោលជំនឿរបស់អាហ្លីលកាឡាមួយចំនួនជាពិសេសអ្នកដែលផ្អែកខ្លួនទៅកាន់មាសហាប់អសាអេរ៉ោះដែលមិនយកហាឌីសអាហាតពាក់ព័ន្ធនឹងរឿងអាកីដាពាក់ព័ន្ធនឹងរឿងអាកីដាមិនយកហាឌីសអាហាតអញ្ចឹងលោកចង់បញ្ជាក់បន្តិចសម្រាប់អោមីជួនកាលអត់យល់បងប្អូនកាលក៏អត់យល់ថាអ្វីទៅជាហាឌីសអាហាតអញ្ចឹងហាឌីសអាហាតជាហាឌីសដែលកម្រិតមិនគ្រប់លក្ខខណ្ឌដូចហាឌីសមូតាវ៉ាទៀតហាឌីសមូតាវ៉ាទៀតគឺជាហាឌីសកម្រិតកំពូលដែលមានលក្ខខណ្ឌគ្រប់គ្រាន់មានលក្ខខណ្ឌគ្រប់គ្រាន់ទាំងអស់ហើយចំនួនអ្នកដែលនាំមកឯងគឺច្រើនលើសពី3អ្នករីឯហាឌីសអាហាតគឺជាហាឌីសដែលត្រឹមត្រូវមកពីរ៉ាស៊ូលុលឡោះមានលក្ខខណ្ឌគ្រប់គ្រាន់ដូចគ្នាអ្នកនាំមកនឹងឯងយុត្តិធម៌ត្រឹមត្រូវនិយាយពិតគ្រប់បែបយ៉ាងទាំងអស់ដូចគ្នាក៏ប៉ុន្តែគេហៅថាចំនួនអ្នកដែលនាំមកនឹងឯងតិចជាង3នាក់ឧទាហរណ៍ចឹងបែបហ្នឹងគេឲ្យឈ្មោះថាហាឌីសអាហាតហើយសម្រាប់គោលជំនឿរបស់អាហ្លីសុនណាហ៍វ៉ាល់ជាម៉ាអាហើយគោលជំនឿរបស់អ៊ីម៉ាមអាប៊ូហាសានអាល់អាឆអារីនៅក្នុងគីតាបអាល់អ៊ីបានណាដែលនៅកំពុងតែសូត្រនេះគឺហាឌីសអាហាតឬក៏ហាឌីសមូតាវ៉ាទៀតត្រូវតែទទួលយកជាចាំបាច់មិនថាឡើយបញ្ជាក់អំពីរឿងអាកីដាគោលជំនឿរបស់អ្នកអ៊ីស្លាមមិនថាឡើយបញ្ជាក់អំពីឆារីអាច្បាប់អ៊ីស្លាមសះបាតលហាឡាលហារ៉ាមអីក៏ដោយគឺទទួលយកអាឡាលអ៊ីស្លាមទទួលយកជាដូចជាការរីឯអ្នកមួយចំនួនអាហ្លីលកាឡាមឧឡាម៉ាមួយចំនួនចំនួនក្រោយដែលបង្អែកខ្លួនទៅកាន់មាធបអាឆៃរ៉ាពួកគាត់អត់យកទេហាឌីសអាហាតដែលនិយាយអំពីរឿងអាកីដារឿងគោលជំនឿហាឌីសអាហាតអត់យកទេហាឌីសគោលជំនឿគឺយកតែហាឌីសមូតាវ៉ាទៀតឡើងទៅហាឌីសអាហាតអត់យកទេដោយសារគាត់ថាអាហាតឯងគឺអត់គ្រប់លក្ខខណ្ឌក្នុងការយើងទទួលយកពាក់ព័ន្ធទៅនឹងគោលជំនឿរបស់យើងព្រោះគោលជំនឿនេះឯងគឺជាចំណុចឆ្លាក់នោះដែលយើងត្រូវតែគេហៅថាជ្រើសរើសពីនិតវិច័យអាចច្បាស់លាស់តាមពិតទស្សនៈបែបហ្នឹងគឺអត់ត្រឹមត្រូវទេទស្សនៈបែបហ្នឹងគឺទស្សនៈអ្នកដែលវំវេងដែលមិនមែនជាអគីដាអាលីសុនណាហ៍វ៉ាល់ជាម៉ាពីព្រោះអីពីព្រោះទាំងហាឌីសអាហាតទាំងហាឌីសមូតាវ៉ាទៀតសត្វតែនាំពិតពីរ៉ាស៊ូលុលឡោះ
មិនមែនជាហាឌីសដូអីទេមិនមែនជាហាឌីសអហសានទេពីព្រោះហាឌីសអហាត់ជាហាឌីសសហេះដែលគ្រប់លក្ខខណ្ឌសហេះត្រឹមត្រូវដូចជាដូចនឹងហាឌីសមូតាវ៉ាទៀតដែរក៏ប៉ុន្តែគ្រាន់ដោយលក្ខណៈជាគ្រាន់តែចំនួនអ្នកដែលនាំមកឯងតិចជាងឧទាហរណ៍3អ្នកដែលឮពីសហបត្តិម្នាក់ឃើញទេឬដែលឮពីគ្រូរបស់គាត់ម្នាក់អញ្ចឹងហាឌីសមួយហ្នឹង3អ្នកឡើងអាហ្នឹងគេឲ្យឈ្មោះថាហាឌីសមូតាវ៉ាទៀតដល់រីឯចំណុចមួយទៀតគឺ2អ្នកឬម្នាក់ដែលឮពីគ្រូរបស់គាត់ឧទាហរណ៍នៅរឿងមាសអាឡាអ៊ីដាអ្វីមួយហើយម្នាក់ក៏ដល់2អ្នកក៏ដល់ឲ្យតែអ្នកដែលឮហ្នឹងគឺជាអ្នកដែលគ្រប់លក្ខខណ្ឌនៅក្នុងការទទួលយកត្រឹមត្រូវអ្នកដែលត្រឹមត្រូវអ្នកដែលគួរឲ្យជឿជាក់អ្នកដែលអត់មានប្រព្រឹត្តបាបកម្មអត់មានកំហុសឧទាហរណ៍ឲ្យគ្រប់យ៉ាងដែលគ្រប់លក្ខខណ្ឌទាំងអស់ការចងចាំច្បាស់លាស់របស់គាត់អីទាំងអស់អានឹងគេឲ្យឈ្មោះថាហាឌីសហ្នឹងគឺហាឌីសសាហីត្រឹមត្រូវហើយយើងអត់បានបែងចែកហាឌីសនាំមកឲ្យ2អ្នកឬ3អ្នកឡើយมันបានគេថាมันបានបែងចែករវាងហាឌីសអាហាតនិងហាឌីសមូតាវ៉ាទៀតក្នុងការទទួលយកឡើយនេះជាគោលជំនឿរបស់អាលីសុនណាវ៉ាយ៉ាម៉ាហើយក៏ជាគោលជំនឿរបស់អ៊ីម៉ាមអាប៊ូហាសានអាល់អាឆារីចឹងយើងក៏លើកទៅមើលអ៊ីម៉ាមអាឆារីរ៉ាហ៊ីមូឡោះគាត់បាននិយាយនៅក្នុងគីតាបគាត់អារីសាឡាគាត់ថាម៉េចគាត់ថាអជ្មាអកលអាឆាហ្វៃយរ៉ាហ៊ីមូឡោះហ្វីរីសាឡាអជ្មាអលមូស្លីមូនកាឌីមានវ៉ាហាឌីសានអាឡាតាប៊ីរខាបារីលវ៉ាហ៊ីដវលអ៊ីនទីហាអ៊ីឡៃចឹងរីសាឡាយើងដឹងហើយជាគីតាបទី1របស់អ៊ីម៉ាមឆាហ្វៃដែលគាត់ធ្វើនៅក្នុងរឿងអូសូលុតិកដែលគាត់សរសេរគីតាបហ្នឹងក៏លើកទៅផ្ញើទៅកាន់អាប់ឌុរ៉ាហ្មានអ៊ីប៊ីនម៉ាឌីចឹងពេលនោះអ៊ីម៉ាមឆាហ្វៃគាត់បានលើកឡើងថាឧឡាម៉ាអ៊ីស្លាមទាំងអស់បានឯកភាពគ្នាថាសម្រាប់យើងគឺត្រូវតែទទួលយកណាសម្រាប់យើងត្រូវតែទទួលយកនៅដំណឹងអាហាត់នៅហាឌីសអាហាត់ហើយយើងទទួលយកហើយយើងនឹងបញ្ចប់នឹងវាបាននេះថាចាប់ផ្ដើមនឹងវាហើយនឹងបញ្ចប់ក៏នឹងវាដែរចាំបញ្ជាក់ថាហាឌីសអាហាត់គឺយើងពួកយើងទទួលយកពាក់ព័ន្ធនៅរឿងអ្វីអ្វីទាំងអស់អត់បានបញ្ជាក់ថាអតីតមិនអតីតច្បាប់មិនច្បាប់អីឲ្យតែកបាត់អាហាត់ត្រឹមត្រូវគឺយើងទទួលយកដូច្នោះដែរអ៊ីម៉ាមអាប៊ូអ៊ីសហាក់អាស៊ីរ៉ាហ្ស៊ីយើងដឹងថាអាប៊ូអ៊ីសហាក់អាស៊ីរ៉ាហ្ស៊ីនេះគឺជាឧឡាម៉ាម្នាក់ក្នុងមាសហ្សាហ្វីគាត់បានលើកឡើងក្នុងគីតាបគាត់អត្តបសីរ៉ោះហើយតាបសីរ៉ោះនេះក៏ជាគីតាបសរ៉ោះទៅលើគីតាបអាលូម៉ារបស់អ៊ីម៉ាមអាប៊ូហាសានអាល់អាឆារីដែរជាងអ៊ីម៉ាមអាប៊ូអ៊ីសហាក់អាស៊ីរ៉ាហ្ស៊ីគាត់ថាខាបារុលវ៉ាហិដអ៊ីហ្សាតាឡាក់កតហ៊ុលអ៊ុមម៉ាប៊ីលកប៊ូលយូជីالعمل به يوجب العلم والعمل به គាត់ថាហាឌីសអាហាតដែលបានលើកឡើងខាងដើមវិញដរាបណាអ៊ុម៉ាត់អ៊ីស្លាមឯកភាពក្នុងការបញ្ជាក់ថាសោះហេះត្រឹមទៅពីរ៉ាស៊ូលុលឡោះហើយគឺវ៉ាយិបយើងជឿហើយវ៉ាយិបយើងអាម៉ាល់បានវ៉ាយិបយើងយល់ហើយវ៉ាយិបយើងទៅសោះតាឃើញនេះជាឧឡាម៉ាធម្មក្នុងមជ្ឈិមអ៊ីម៉ាមឆាហ្វៃគឺអ៊ីម៉ាមអប៊ូអ៊ីសហាក់អាស៊ីរ៉ាហ្ស៊ីហើយអ៊ីម៉ាមអៃម៉ាហាឌីសផ្សេងៗទៀតដូចជាអ៊ីម៉ាមអ៊ីប៊ូហ៊ីបានអ៊ីប៊ូអាប៊ីហាទីមរ៉ាហ្ស៊ីអ៊ីម៉ាមអ៊ីប៊ូហ៊ីបានដែលគាត់និយាយក្នុងគីតាបរបស់គាត់ពាក់ព័ន្ធនៅនឹងអជ្មាអ៊ុលអ៊ូឡាម៉ាមីនអាលមូហាឌីសីនវ៉ាល់ហ្វូកាហាអាឡាកប៊ូលខាបារិលអាហាតប៉ុន្តែឧឡាម៉ាអ៊ីស្លាម
អំពីឧឡាម៉ាហាឌីសឧឡាម៉ាហ្វិកហ៍ឯកភាពគ្នាថាយើងត្រូវតែទទួលយកហាឌីសអាហាតពាក់ព័ន្ធទៅនឹងហុកុមអ៊ីស្លាមពាក់ព័ន្ធទៅនឹងសម្រាប់អ៊ីស្លាមបើយើងទទួលយកនៅហាឌីសអាហាតអញ្ចឹងច្រើនទៀតឧឡាម៉ាបើយើងលើកឡើងអត់អស់ទេណាប្រហែលថ្ងៃប្រហែលយប់ប្រហែលខែក៏លើកអត់អស់ពាក់ព័ន្ធទៅលើឧឡាម៉ាអាលីសុនណាដែលគាត់ចង់បញ្ជាក់ថាហាឌីសអាហាតគឺយើងត្រូវតែយកទាំងអស់អត់តែតំត្រូវពីរ៉ូសុលឡោះសល្លោះអាឡៃហ៊ីវ៉ាសល្លាំចឹងខុសទៅនឹងអាលីកាឡាមួយចំនួនមានលអាសាអ៊ីរ៉ាវ៉ាល់ម៉ាទូរីឌីយ៉ាជាពិសេសទូនយើងក៏លិនបានលឺច្រើនច្រើនដែរណាទូនយើងដែរខាងអាសាអ៊ីរ៉ាដែលគាត់និយាយថាពាក់ព័ន្ធទៅនឹងអាកីដាជាពិសេសពាក់ព័ន្ធនឹងសិផាត់អល់ឡោះมันអាចយកហាឌីសអាហាតយកបានឡើយហាឌីសដែលมันគ្រប់គេហៅថាអ្នកនាំច្រើនលើពី3អ្នកឡើងគឺគាត់អត់យកទេគាត់ថាมันអាចយកបានឡើយព្រោះអាកីដានេះជាចំណុចស្លាប់រស់របស់មនុស្សម្នាក់ម្នាក់អញ្ចឹងពេលណាចំណុចសំខាន់បែបហ្នឹងគឺมันអាចយកហាឌីសណាដែលมันគ្រប់ចំនួនមនុស្សនាំមកឡើយអញ្ចឹងការនិយាយបែបនេះគឺជាគោលជំនឿมันត្រឹមត្រូវទេគោលជំនឿរបស់អ្នកបំពេញតែប៉ុណ្ណោះអ្នកផ្សេងពីមជ្ឈដ្ឋានអាលីសុណណាពីព្រោះមជ្ឈដ្ឋានអាលីសុណណាគឺទទួលយកហាឌីសអាហាគ្រប់ពេលវេលានិងគ្រប់រឿងទាំងអស់មិនថាឡើយរឿងអាកីដាឬក៏រឿងពាក់ព័ន្ធទៅនឹងការងារទេរបស់យើងនេះជាការបញ្ជាក់របស់ឧឡាម៉ាជាច្រើនដែលបានលើកដូចជាអ៊ីម៉ាំ ស្យ៉ាហ្វអ៊ីក្នុងគីតាបអ៊ឹរីសាឡាអាប៊ូអ៊ីសហាក់ស៊ីរ៉ាហ្ស៊ីក្នុងគីតាបអ៊ត-តាបស៊ីរ៉ានិងឧឡាម៉ាដទៃទៀតដែលបានលើកឡើងខាងលើហើយដូច្នេះហើយអរមីមីបងប្អូនទាំងអស់ចឹងយុគនេះលិនសង្ខេបនឹងស្លេះតែប៉ុណ្្នេះសិនហើយអ៊ីនស៊ីអល់ឡោះស្អែកយើងនឹងបន្តទៅទៀតពាក់ព័ន្ធនឹងគោលជំនឿរបស់អ៊ីម៉ាំអាប៊ូហ្សាន់អាល់អេសអារីផ្សេងចំណុចផ្សេងៗទៀតតាមពេលវេលានឹងមកដែរខ្ញុំថាអោអោមីមីបងប្អូនទាំងអស់ស្ដាប់ហើយនឹងយើងជួយផ្សព្វផ្សាយទាំងអស់គ្នាជួយ share ទាំងអស់គ្នាទៅដើម្បីបានបាឡាទាំងអស់គ្នាពីព្រោះការផ្ដល់ ilmu បើសូម្បីតែយើងអត់មានលទ្ធភាពក្នុងការផ្ដល់យើងគ្រាន់តែជួយផ្ដល់តាមលទ្ធភាពដែលយើងធ្វើបានដូចជាការបន្ត share ចែករំលែកនេះគឺសុទ្ធតែបានបាឡាពី Allah Subhanahu Wa Ta'ala ទាំងអស់គ្នាហើយចំណុចល្អគឺយើងយកទៅអាម៉ាទាំងអស់គ្នាហើយចំណុចណាដែលនិយាយទៅមិនល្អទៅបន្ថយទៅហើយនោះជាហាវ៉ានាប់ទូរបស់លិននឹងពីឆៃតនអកូលកូលីហាザវ៉ាស្តាហ្វ្រុលឡោះអាឡីមលីវ៉ាលាគុំវ៉ាលីសាអ៊ីលមុស្លីមីនវ៉ាលមុស្លីមាតវ៉ាលមូមីនីនវ៉ាលមូមីនាតស្តាហ្វ្រុអ៊ីនណូហូវ៉ាលហ្គាហ្វូរុរ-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